ជំរាបសួរបងប្អូនទាំងអស់គ្នានៅជួបអេដមីនទៀតហើយធ្វើការបកស្រាយប្រព័ន្ធជាមួយនឹងឆ្មាផ្លែជាមួយនឹងជាដំរីឥឡូវអ្នកទាំងអស់គ្នាមើលផ្ញើដំរីជួបវារត់ចេញពីព្រៃមកហើយដល់ពេលហើយមកកងផ្ទះកងផ្ទះកូនឆ្មាឃើញឥឡូវមកផ្ទះយកផ្ទះយកញុំមកបានឃើញបានថតអ្នកទាំងអស់គ្នាបានទស្សនាញុំងំទៅផ្ទះយកផ្ទះយកតែម្ដងអ្នកទាំងអស់គ្នាមើលហើយអាខ្ញាដំរីវាខំវ៉ែតាមវាខំវ៉ែតាមវាមកចឹកណែគៀបជើងអ្នកទាំងអស់គ្នាគៀបជើងវាខំជាយើងគៀបជើងណែជើងឆ្មាទៀះវាហ្នឹងហើយមើលកូនឆ្មាវាចេះតែវាទៀះវាអត់ទៀះចំពីមុខវាទៀះខាងវាទៀះរបៀបទៀះពីលើមកអ្នកទាំងអស់គ្នាឆ្លាតណាហើយអាជើងវាហ្នឹងយើងវាចេះទៀះមកហើយអាខ្ញាដំរីមើលអ្នកទាំងអស់គ្នាវាខំវ៉ែតាហើយមានណាគៀបជាប់ហ្នឹងអ្នកទាំងអស់គ្នាមានគៀបជាប់អីយ៉ារត់ណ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 ារត់អ្នកទាំងអស់គ្នារត់តបន្តបន្តយ៉ាងយ៉ាងអំបុយសោហត់មកជួយសោជួយសោជួយរត់តចូលក្នុងគៀនមើលទាញមកក្រៅទីឡអ្នកទាំងអស់គ្នាទាញមកក្រៅទីឡវាឥឡូវទាញបានយកមកក្រៅទៀតអ្នកគ្នាទាញបានយកមកក្រៅទៀតហើយពេលរត់ទៅអញ្ចឹងវាចាប់ទាញមកវិញចាប់អូសមកវិញវាបលែងអ្នកគ្នាឥឡូវអសម្ដងអសគេទៀះយកទៀះយកហើយអាកតុយវានឹងខ្ទេចត្រូវភ្នែកឲ្យមួយសហ្នឹងអ្នកគ្នាតិចត្រូវភ្នែកជាមួយសហ្នឹងភិចតែហ្នឹងតែមិនដឹងថាវាធ្ងន់គមមិនអត់ទេទៀះមកវាចេះលូកប្រឆោតឆ្វេងទៀះស្ដាំណាអ្នកគ្នាវាចេះប្រឆោតឆ្វេងទៀះស្ដាំឆ្លាតតែក្រសាត់ឆ្មាមកចាប់ជាមួយនឹងសត្វផ្សេងផ្សេងគឺវាឆ្លាតមែនទែនបាទវាឲ្យវាលឿនវារហ័សមកថាមកទៀះយកទៀះយកអ្នកគ្នាទៀះមិនអាឆ្វេងមិនស្ដាំមិនឆ្វេងមិនស្ដាំអ្នកគ្នាឆ្លាតមែនទែនក្រសាត់ឆ្មាគឺការដែលវាបលែងជាមួយនឹងសត្វផ្សេងផ្សេងជាមួយចាប់សត្វអីគេផ្សេងផ្សេងគឺមើលទៅគួរឲ្យស្រឡាញ់ហើយគួរមួភាពឆ្លាតរបស់វាគឺខ្លាំងមើលអ្នកនរគ្នាវាផ្ទះវាអត់ចង់ផ្ទះចង់ពីមួយវាខាច់គៀបជាប់ដាក់ជើងវាអញ្ចឹងវាផ្ទះគឺពីខាងអ្នកនរគ្នាវាផ្ទះពីខាងហើយផ្ទះចង់ពីលើជួនកាលវាផ្ទះពីខាងគឺការវាផ្ទះចង់ពីលើឆ្លាតមែនទែនហ្មងខ្ញុំសរសើរសត្វឆ្មាដែលវាមើលអ្នកនរគ្នាមើលផ្ទះអំបលទាំងម៉ងអំបលហ្នឹងដល់ពេលអាញ៉ាំដំរីហ្នឹងវាខំវ៉ែមកវិញដើម្បីវាការពារខ្លួនវាអ្នកនរគ្នាជាចាំគៀបជើងឆ្មាជួនកាត់គៀបជាប់ហ្នឹងអ្នកនរគ្នាគៀបជាប់ចង្អុលហក់រត់វាឆេងហ្មងអាបូតហ្នឹងអាជួនកាត់គៀបជាប់ចង្អុលក៏មានដែរគៀបជាប់ចង្អុលក៏មានដែរវាសារពេលវាហាត់បើពេលវាហាត់អញ្ចឹងទៅវាងំគៀបប៉បគៀបប៉លោតតែវាឆេងរត់ទៀះហ្នឹងអ្នកនរគ្នាមកទៀះចំពីលើទៀះចំពីលើហ្មងយំទៀះហើយ